ចូលតាមគ្នាដែលនិយមគ្រប់តរទស្សនិកជនទាំងអស់គ្នាដែលនិយមកំត្រទស្សនានៅរឿងអប់រំនៅក្នុងសានស្ពេសសូលហ្វីមអញ្ចឹងក្នុងពេលឆាប់ឆាប់នេះពួកយើងនឹងត្រៀមសាច់រឿងថ្មីកំសត់ទៀតហើយដែលចាក់វិចាំងនៅតាមរយៈ page សានស្ពេសសូលហ្វីមអញ្ចឹងសង្ឃឹមថាបងប្អូនក៏ដូចជាពិសេសសូមអរគុណទៅដល់លោក fanpage ដែលគ្រប់តរនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែបន្តនឹងការស្រឡាញ់ហើយជួយចុច like share នៅក្នុងរឿងកំសត់មួយ